អូតាតាធ្វើអីនេះតាតាធ្វើអីតាហមធ្វើអី ឆ្នាំឆ្នាំ ឆ្នាំអីគេ ឆ្នាំដាក់ពីពី អូឆ្នាំកាពី ណា បានឆ្នាំអី នេះដើមណែផ្អែកដើម5ថ្លឹង អូពញាក្អែក5តឡឹង ណា អូអាដាក់ទៅដល់ជាមែនទេ ណា ស្ដេចឆ្នាំហ៎ ដាក់ឆ្នាំ ស្ដេចឆ្នាំតាក៏ថាស្ដេចឆ្នាំឆ្នាំក្រពះ ណា ឆ្នាំក្រពះក្អួតចេញឈាមដំណាក់កាលចុងក្រោយ ណា បើពេទ្យគេថាមហារាជក្រពះហ៎ ណា នេះញោមគឺជាតាក៏ប្រាប់ហើយស្ដេចឆ្នាំក្រពះលោកតាហមចាស់ហើយ គេថាដែលរត់ថ្នាំមកទុកចែកជូនបងប្អូនហូបអ្នកណាដែលកើតរោគកាពះមើលបញ្ជារតនកាលហាមិតចេញឈាមឬក៏ពេទ្យមើលលេងជាលេងត្រូវមានតែពេទ្យគេមិនប្រកែទេតែនេះគឺជាថ្នាំបុរាណចាស់ចាស់ក៏បន្សល់ទុកចេះតែនាំគ្នាជួយចាំទៅនេះ តែនេះគឺអត់បានយកដើមទេញើក្អែកនៅនឹងដើម5តម្លឹងខ្ញុំស្គាល់ហើយដើម5តម្លឹងដើម5តម្លឹងគឺដូចជាដើមតបែកព្រៃដែរផ្កាដូចគ្នាតែផ្កាធំជាងដើមតបែកព្រៃផ្កាស្អាតណាស់5តម្លឹងណាតែដើមវាធំហើយខ្ពស់ ដើម5តម្លឹងហើយផ្លែមូលមូលរៀងសន្តានវាស្លឹកអានេះគឺជាពញើក្អែកទេអត់បានអឺ ផ្លែធំធំ អត់បានមានស្លឹក5តម្លឹងទេគឺមានតែស្លឹកពញើក្អែកដែលវាទុំលើដើម5តម្លឹងអញ្ចឹងគាត់យកមកនេះដើមវាពួរសសដូចដើមតបែកព្រៃដែរនឹងរកមើលស្លឹកស្លឹកវាក្រៀមបាត់ហើយ មិនងាយរកទេដើមនេះគឺដើមកម្រដែរនេះស្ថានស្លឹកស្លឹកវាមានសន្តានបែបនេះអានេះដើម5តម្លឹងដើមថ្លៃជាងគេ5តម្លឹងអឺតាមមកចាស់ចាស់គាត់ថាស្ដេចថ្នាំកាពះអត់មានអីច្រើនទេមានតែមួយមុខតាមគាត់ប្រាប់មក បើពញើក្អែកនេះពញើក្អែកដែលតុំលើដើមហ្នឹងគឺអាចយកមកចិញ្ច្រាំហាលហើយស្ងោរផឹកបើតាមគេប្រាប់ចាស់ចាស់គាត់ប្រាប់មកគឺគាត់ថាប្រកែដល់ថ្នាក់គាត់ហូបស្រាហាមិតចេញឈាមជក់អាចចេញឈាមដាក់តែ2ឆ្នាំគាត់ផឹកតទៀតបាន ជាងឥឡូវនេះបានតាក៏យកមកហើយនេះហើយក៏ច្រាំថ្នាំច្រាំអីនេះមិនដែលមានណាអើយលឺឲ្យកាក់ទេចេះតែច្រាំទៅណាគេនឹកសំណោះក៏ជូន10000 5000 cancel ហើយនឹងឯង cancel 5ដែលបាននៅជុំប្រពន្ធទេឈ្មោះលោកតាហមគ្រូថ្នាំ អត់ដែលបាននៅជុំប្រពន្ធកូន20ឆ្នាំហើយគាត់មានផ្ទះមានសំបែងដែរតែគាត់មិនចេះនៅផ្ទះនៅជាមួយទៅលោកប្រសង់បំរើប្រសង់សង់ទៅដល់កន្លែងណាក៏រៀបចំចង្ហាន់ប្រគេនលោកឯនេះលោកតាហមគាត់ត្រូវដៃណាតាហ្នឹងហើយស្គាល់ហើយញាតិញោមស្គាល់ហើយដើម5តម្លឹង គឺជាស្ដេចថ្នាំជាបាលរោគកាពះពោះវេនដែលដំណាក់កាលចុងក្រោយពេទ្យគេលេងមើលអាចសាកថ្នាំនេះបានញោមណាអាចសាកថ្នាំនេះបានបើមិនជឿសាកមើលមិនអស់លុយច្រើនទេបើព្យាបាលហ្នឹងឯងតែតាមធម្មតាអាចយកទាំងស្លឹកបានតែស្លឹកហ្នឹងវាញ៉ៃញ៉ៃពេកពេលយើងដាក់អឺដាំដាក់ដាំទៅវាញ៉ៃញ៉ៃពេកដល់ពេលដាំទៅបើថាយកទាំងស្លឹកវាយកបានស្លឹកពញាក្អែកនេះតែនៅពេលដែលវាស្វិតហើយវាស្ងោរទៅវារីក វារីកខ្លាំងពេកអញ្ចឹងអត់បាក់យកទេស្លឹកយកតែមែកនិងពោកពញាក្អែកខាងនេះហូបជាហើយកើតអ្នកមានព្រោះថ្នាំនេះជាថ្នាំ5តម្លឹងខ្ញុំ មែនណាលោកគ្រូហោថ្នាំ5តម្លឹងលោកតាហមថារកឃើញហើយឬមុខវាឃើញហើយ លំបាក់ភ័យទេនេះក៏រុក្ខភាសហើយមិនថាប្រាប់ចឹងហើយលៀងអាងថាមានថ្នាំដាក់ស្រាយោដាក់យោមើលមិនទាន់ងាប់អដែលចឹងហើយកុំប្រមាទតែថ្នាំនេះគឺជាស្ដេចថ្នាំម្ដងស្ដេចថ្នាំកាពះអត់និយាយលេងទេទ្រាំទៅរោបានណាយកក្អែកដើម5តម្លឹង ហើយកំដៅផុសវីដេអូអញញ៉ៃដូចគេដែរអ្នកណាចង់ដឹងចង់ជាក៏មកជួបលោកគ្រូតាលោកគ្រូតាគ្រូតាហមឥឡូវគាត់មកនៅជុំមួយអាត្មាហើយនៅវត្តដងរុនមករៀបចង្ហាន់ព្រះសង្ឃជួយរៀបចង្ហាន់ព្រះសង្ឃនៅវត្តដងរុនតមកតែទៀតក៏ទៅសៀមរាបទៀតហើយ ហើយទៅសៀមរាបហ្នឹងទៅធ្វើបន់ហ្នឹងអាចនឹងឲ្យរោថ្នាំទៀតនឹងឯងប៉ុណ្ណឹងចោះហើយបើមិនជឿសាកមើលខ្ញុំណាខ្ញុំណាដែលកើតជំងឺពោះវេនរ៉ាំរ៉ៃកាពះរ៉ាំរ៉ៃអាចមកសាកជាមួយថ្នាំនេះបានតែមួយមុខទេអត់បាក់ហូបច្រើនទេតែមួយមុខគឺដើម5តម្លឹង អានេះយកពញើក្អែកនឹងដើម5តម្លឹងតែម្ដងពោច្រើនពោហើយអាចបើឃើញក្នុង YouTube អីអាចតាក់តងមកបានតាមលេខទូរស័ព្ទសួរសាកសួរថាមានអត់ចេះចោះអីណានឹងឯងឲ្យមកជួបតាឲ្យតាគាត់ជួយឲ្យហូបទៅសាកហូបមើលអ្នកដែលទៅពេទ្យយូរឆ្នាំហើយមិនជាជាហើយក៏ឈឺវិញឈឺហើយក៏ជានេះកាពះរ៉ាំរ៉ៃហៅថាកាពះរ៉ាំរ៉ៃ តែបើសិនទៅកាពះនៅលលាកមិនព្យាបាលទេពេទ្យក៏ជួយយ៉ាក់ដែរវាគេថាកើតទៅជាមហារីកកាពះទៅកើតមហារីកកាពះដំបៅពោះវេនកាត់ពោះវេនចោលហើយនេះគឺជាស្ដេចថ្នាំកាពះពោះវេនរកបានហើយបើញោមណាដែលកើតអ្នកណាដែលកើតព្រះសង្ឃអង្គណាដែលអាពាតកាពះពោះវេនហាមាត់ចេញឈាម ខាកមកមានឈាមលាមកមានឈាមនោមឈាមអីអាចមកណាមកជួបលោកគ្រូតាហមសួរតែព្រះអង្គមេដឹងហើយហ្នឹងហើយឃើញតាម YouTube អីចេញតាក់តងមកនេះស្ដេចថ្នាំកាពះស្ដេចថ្នាំក្រពះពោះវេនដំណាក់កាលចុងក្រោយឥឡូវបានចិញ្ច្រាំហើយតែមិនមែនតែឃើញស្ដេចថ្នាំកាពះហើយលៀងទៅដាក់ស្រាយោដាក់យោណាជួយអត់បានដែរតែជួយមិនទាន់ងាប់ដូចគ្នាហ្នឹងហើយអូចឹងប៉ុណ្្នឹងចោះហើយបើឃើញតាម YouTube អីអាចតំណាក់តំណងតាម YouTube បានផ្សេងជា comment ឬជាអីមួយមកនឹងដាក់លេខទូរស័ព្ទនៅក្នុងហ្នឹង។